យុគបាទស្លាហើយចាំយើងបន្តសតទៀតបាទបាទក្រុមអញ្ជើញញាតិប្រុសស្រីលោកមេតាលោកអញ្ជើញសម្រាប់បន្តិចបាទ
ហើយយើងជុំគ្នានៅ15នាទីទៀតនឹងចាប់ផ្ដើមកាត់ខាន់ស្លាបាទសូមជម្រាបបាទសូមជម្រាបដល់បងប្រុសបងស្រីទាំងអស់លោកណាបាទសូមមេត្តាលោកផ្ដល់កិត្តិយសនៅ15នៅវេលា15នាទីទៀតដើម្បីនឹងផ្ដល់កិត្តិយសក្នុងពិធីកាត់ខាន់ស្លាហើយបានច្រើនកោះកោដើម្បីនាំមកនៅសរីសុស្ដីចេញមង្គលដល់គូស្វាមីភរិយាថ្មីដែលជាបត្រីបត្រាកូនប្រុសស្រីរបស់លោកមេបាហើយមេដាបេដាលោកត្រូវការបដូរឈុតអីក៏សូមអញ្ជើញទៅបដូរឲ្យបាទយកបាត់និយាយលេងជំរាបសួរបងប្អូនបងប្អូនគ្នាចាថ្ងៃនេះគឺរោងលោកប្រេងពូដែលខ្ញុំបានជំរាបប្រាប់បងប្អូនអញ្ចឹងណាចារោងលោកប្រេងពូចាអន្តរបរានខាស៊ីស្ដីបងប្អូនចាមិញគឺបានចំនួន2បាត់ហើយតែយើងឥឡូវយើងរៀបចំកាត់កាន់ស្វាអញ្ចឹងថាបងប្អូនទីទៀតខ្ញុំអត់ទាន់បាត់ទេដល់បងប្អូននៅចាំមើលកម្មវិធីកាត់កាន់ស្វាណាអូអូដល់ក្នុងហើយបងមានសេវាអត់ចាំមើលជាក់ស្ដែងហ្នឹងមើលអុយតោះចាំបាត់ទៅមិនទៅយ៉ាងចាអឺអ៊ីនធឺណិតវាប្រហែលជារឿងស្លងតិចអូនអូនកុំទៅជួយសែចាអូនត្រឹមរ៉ានខាងសុស្ដីអ្នកមួយអូនចាអមៀនប្រមាញ់ក៏បានកោះចម្រៀងទៅមកនេះដែរទៅផ្ោះដែររោងឥឡូវមិញកំដររោងទីទីកាត់ខាងស្លាអត់ណោះទេ